បាទសួស្តីបងប្អូនបាទនេះហើយសម្ភារៈលម៉ាបងប្អូនសត្វពេជ្រសង្ខេបនេះគឺជាសម្ភារៈលម៉ាបាទបងប្អូនត្រូវការហើយយកទៅលក់បន្តបោះដុំតម្លៃពាន់តម្លៃផ្សេងតម្លៃម៉ឺនតម្លៃផ្សេងម៉ឺនស្លឹកលក់ជាស្លឹកបងប្អូនអានេះគឺចាប់ផ្កាបាទចាប់ផ្កាបាទស្នាប់បាទស្នាប់នេះអានេះចាប់ផ្លែចាប់ផ្លែបងប្អូនចាប់ផ្លែហើយនឹងស្បៃវានេះណា បងប្អូនត្រូវការប្រមាណបាទប៉ុណ្ណឹងបាទខាងខ្ញុំមានបោះដុំនឹងលក់រាយបាទចង់លក់បន្តបាទចង់យកទៅលក់បន្ត OK បាទនឹងបោះជូនបាទតម្លៃពាន់ផ្សេងតម្លៃម៉ឺនផ្សេងតម្លៃសែនផ្សេងបាទហ្នឹងហើយបងប្អូនបាទហ្នឹងឯងចង់បានប្រមាណបានប៉ុណ្ណឹងបងប្អូនបាទហ្នឹងឯងលក់បន្តបាទចង់បានម៉ឺនបានម៉ឺនចង់បានសែនមានសែនបាទបាទបាទសែនស្លឹកបាទហ្នឹងឯងបាទបងប្អូន ធូរថ្លៃធូរថ្លៃធូរថ្លៃបោះដុំថ្លៃបោះដុំបាទថ្លៃលក់រាយលក់រាយបាទ10សន្លឹក20សន្លឹក30សន្លឹកបាទ50សន្លឹក100 200សន្លឹកក៏លក់ផ្សេងបាទបងប្អូនបាទនេះគឺសម្ភារៈលម៉ាបងប្អូនបាទបងប្អូនមានលម៉ាឆ្នាំនេះយើងការហើយវគ្គ2បាទខែវគ្គ2នេះចាប់ផ្ដើមចេញច្រើនដូច្នេះបងប្អូនស្វែងយល់ទាក់ទងលម៉ាបាទហ្នឹងហើយបាទបងប្អូនកុំតាន់ថៃថាវាអត់តាន់ចេញផ្កាបាទត្រូវតែចេញហើយបាទហ្នឹងហើយរុក្ខជាតិ រុក្ខជាតិបដឹងជាងយើងទៀតបាទដែលត្រូវតែចេញបងប្អូននេះមានណាប់បិចកាវបិចផ្លែបាទបិចចាប់ផ្លែរុំផ្លែរុំអីចឹងណានេះបងប្អូនមានអស់ក្នុងខ្ញុំមានមកកាហ្វេអេគេសក៏មានបាទហើយគេសគេសឈ្មោលខាងខ្ញុំក៏មានបាទហ្នឹងបងប្អូនដូច្នេះបងប្អូនស្វែងយល់ទាក់ទងការ ពីខ្ចប់រុំផ្លែលម៉ើផ្កាលម៉ើធ្វើវិធីសាស្ត្រមិនខាងខ្ញុំមានបាទហ្នឹងហើយគឺមិនផ្លែល្អផ្លែផ្លែល្អផ្លែស្អាតផ្លែធំផ្លែអីខ្ញុំមានបច្ចេកទេសបាទហ្នឹងហើយសូមអរគុណបាទហ្នឹងហើយ។